ស្ត្រកិច្ចុមជេទីមិត្តិយនៅក្នុងឱកាសជួបរួមកិច្ចប្រជុំនៅខេត្តសៀមរាបនាព្រឹកថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2022រដ្ឋមន្ត្រីការបរទេសអាស៊ាននិងដៃគូបានអបអរសាទរជូនចំពោះសម្តេចតេជោហ៊ុនសែនដែលបានដឹកនាំកិច្ចប្រជុំកំពូលអាស៊ាននិងកិច្ចប្រជុំកំពូលបប៉ពន្ធប្រកបដោយជោគជ័យយ៉ាងត្រចះត្រចង់ រដ្ឋមន្ត្រីការទូតអាស៊ីននឹងដៃគូដែលបានចូលរួមប្រជុំនៅខេត្តសិមរាបបានសំឡេងនៃការអបអរសាទរជូនចម្ពោះសម្តេចតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជានិងជាប្រធានអាស៊ានឆ្នាំ2022បានដឹកនាំកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំកម្ពុជាពពកពលតទៅបានជោគជ័យយ៉ាងត្រចះត្រចង់ការអបអរសាទរនេះបានទទួលបានក្នុងឱកាសដែលសម្តេចតេជោអនុញ្ញាតឲ្យរដ្ឋមន្ត្រីការទូតអាស៊ីននឹងដៃគូដឹកនាំដោយលោកដតពាលូកាសេរីហាជីអាវ៉ាងហាប៊ីប៊ីនហាជីម៉ូតយូស៊ុបរដ្ឋម ត្រូវទទួលបន្ទុកខុតកាល័យនយោរដ្ឋមន្ត្រីប្រុយណេដារូសាឡាមចូលជួបសំណែងការគូសសម្អំឡងកិច្ចប្រជុំរដ្ឋមន្ត្រីកាពិភិត្រអាស៊ានបូកលើកទី9នៅខេត្តស៊ីមរាបនាព្រឹកថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2022 លោកអៀងសុផាលិតជំនួយការផ្ទាល់សម្តេចដេជោហ៊ុនសែនបានដែរនឹងថាក្នុងចំណុចនោះលោកយូស៊ូហ្វជួញមុខឲ្យរដ្ឋមន្ត្រីការពិភាក្សាអាស៊ាននឹងដៃគូបានគោរពសម្តែងនឹងការអបអរសាទរជូនចំពោះសម្តេចដេជោដែលបានដឹកនាំកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំកម្ពុជាពាក់ព័ន្ធទៅទូបានជោគជ័យយ៉ាងត្រចះត្រចង់លោកយូស៊ូបក៏បានគោរពថ្លែងអំណរគុណសម្តេចដេជោប្រធានវិជំនកកម្ពុជាដែលបានកំពុងរៀបចំនិងដឹកនាំកិច្ចប្រជុំរដ្ឋមន្ត្រីការពិភាក្សាអាស៊ាននឹងដៃគូបានយ៉ាង ដែលដឹកដៃគូនេះក៏កំពុងដំណើរការប្រកបដោយផ្លែផ្កានិងប្រកបទៅដោយស្មារតីមិត្តភាពក្នុងទឹកដីពង្រឹងសន្តិភាពស្ថិរភាពដោយឆ្លអលើមុខភាពអាស៊ានជាការឆ្លើយតបសម្តេចឯកឧត្តមហ៊ុនសែនបានស្វាគមន៍ដល់រដ្ឋមន្ត្រីកាភិជ្ជកម្មអាស៊ាននិងដៃគូទាំងអស់ដែលបានមកកាន់ទីក្រុងសិមរាបរួមគ្នាដោះស្រាយបញ្ហាសន្តិសុខសម្តេចបានថ្លែងអํานาคគំផងដែរដល់ឋានដឹកនាំកម្ពុជានិងរដ្ឋមន្ត្រីកាភិជ្ជកម្មអាស៊ាននិងដៃគូដែលបានគាំទ្រភាពជាប្រធានអាស៊ាននិងប្រធានកិច្ចប្រជុំពាក់ព័ន្ធរួមទាំងកិច្ចប្រជ រាជការពិជិតអាស៊ានរបស់កម្ពុជាឆ្ល ਿਲ ក្នុងឱកាសនោះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានសម្ដែងនៃការអបអរសាទរចំពោះជំនួបរវាងរដ្ឋមន្ត្រីការបរទេសកម្ពុជានិងរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកហើយក៏បានមានប្រសាសន៍ថាទីក្រុងសៀមរាបជាទីកន្លែងដ៏ស័ក្តិសមសម្រាប់ជំនួបនេះបុរីមេគង្គឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេគង្គឡែនផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ